ស្ដីប្រិយមិត្តដែលនិយមគ្រប់គ្រងឆ្នៃ ESP Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែគ្រប់គ្រងតាក់ទងទៅនឹងវិធានបទរបស់ ESP Education របស់នេះខ្ញុំតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនក៏ដូចប្រិយមិត្តតាក់ទងទៅនឹងមេរៀនអ្នកនេះថ្លៃដើមដែលផ្សំលេខហៅថា Cost Accounting ហើយវីដេអូនេះគឺជាវីដេអូភាគទី6ផងដែរអញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយខ្លឹមសារជាដំបូងសំណូមពរសូមបងប្អូនក៏ដូចប្រិយមិត្តជួយ Subscribe ឬជួយបណ្ដឹង Channel ESP Education និង Channel មួយទៀតរបស់ខ្ញុំគឺ ESP Education Training ដើម្បីទទួលបានវីដេអូចំណេះដឹងផ្សេងៗផងដែរអូខេអញ្ចឹងយើងចូលមកកម្មវិធីរបស់យើងតាក់ទងទៅនឹងមេរៀន Cost Accounting ឬគណនេយ្យថ្លៃដើមដែលនាងខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹង Accounting Format Area គឺតាក់ទងទៅនឹងប្រភេទសន្និធិណាគណនេយ្យសម្រាប់សន្និធិរបស់យើងហើយនៅក្នុងចំណុចនេះនាងខ្ញុំនឹងធ្វើការបង្ហាញបងប្អូនជាបន្តជាងការពីវីដេអូមុនខ្ញុំបានបង្ហាញតាក់ទងទៅនឹងវិធីសាស្ត្រ Perpetual Inventory System ដោយប្រើ FIFO ឥឡូវនេះយើងចូលមកដល់វិធីសាស្ត្រ LIFO វិញម្ដងគឺ Last In First Out ណាអញ្ចឹងកំណត់ K នេះគឺតំណាងឲ្យ1000ណា$1000ណាជាឯកតាឬក៏ខ្នាតពាន់ណាអូខេឥឡូវយើងចូលមកតារាងយើងហើយនឹងលំហាត់របស់យើងអញ្ចឹងសង្ខេបរួមមកវិញតាក់ទងទៅនឹងលំហាត់របស់យើងការទិញគឺ1000 unit ទី1គឺ$5ហើយលើកទី2ទិញ500 unit គឺ$8ហើយចំពោះការលក់គឺនៅក្នុងដែលទី3ហ្នឹងទៅគឺមាន$1100ជានៅក្នុងវិធីសាស្ត្រ last in first out មានន័យថាចូលមុនសំទោសចូលក្រោយចេញមុនមានន័យថាផលិតផលដែលថ្លៃដើមផលិតផលដែលទិញមកគ្រប់ចុងក្រោយគឺជាថ្លៃដើមដែលយើងត្រូវគិតមុនគេអញ្ចឹងនៅក្នុងលំដាប់នេះមានន័យថាបើយើងទិញផលិតផល A B C គឺយើងរាប់ពី C B A វិញណាបច្ចាអញ្ចឹងយើងត្រូវរកថ្លៃបើនិយាយពីការទិញរបស់យើងផលិតផលគឺមាន$5 $8អញ្ចឹង$8ទិញក្រោយណាអញ្ចឹងយើងត្រូវគិតយកនៅពេលដែលលក់ចេញយើងគិតយកតម្លៃ$8មុនហើយបន្ទាប់អស់$8បញ្ចូល$5ណាអូខេឥឡូវយើងចូលមកអនុវត្តនៅក្នុងការបង្កើតតារាងតាក់ទងទៅនឹង Perpetual Inventory System គឺប្រព័ន្ធនៃការគ្រប់គ្រងសារពើពន្ធនិរន្តរ៍ឬក៏អចិន្ត្រៃយ៍តាក់ទងទៅនឹងវិធីសាស្ត្រ LIFO អញ្ចឹងខ្ញុំសន្មតអក្សរ I នេះគឺការបរិច្ឆេទតាក់ទងទៅនឹងការបរិច្ឆេទ1 2 3ទៅតែគេមានកំណត់ហើយ QP នេះគឺតាក់ទងទៅនឹងបរិមាណទិញគាត់ទិញសន្និធិ C cost ហើយនឹង total ណា sigma total ហើយនេះគុយ I នេះគឺ QS ឬគុយ I នេះគឺតំណាងឲ្យបរិមាណនៃការលក់ចេញផលិតផល cost នេះគឺ cost goods sold ណា cost របស់វាថ្លៃដើមវាហើយនេះ total នេះគឺសមតុល្យ balance អូខេអញ្ចឹងយើងចូលមកក្នុងការសិក្សាបង្ហាត់របស់យើងអញ្ចឹងដំណាក់កាលទី1ផលិតផលរបស់យើងទិញចូលគឺ1000ឯកតាអញ្ចឹង purchase គឺ1000យើងដាក់ 1K ក្នុងតម្លៃ$5ណាចឹងបើតារាងនឹងគ្រប់គ្រាន់យើងឲ្យគ្នាអាចគុណជាតម្លៃសរុបយក$5គុណ1000មកឃើញ5000តែម្ដងណាហើយយើងបូកសរុបlênអញ្ចឹងនេះយើងបាន5000K ណាអូខេអញ្ចឹង balance របស់យើងគឺមាន5000ណា$5000ហើយចំពោះវគ្គទី2ណានៅក្នុងការកំណត់ទី2នៅក្នុងដំណាក់កាលទី2គឺយើងទិញទៀតហើយទិញគឺនៅក្នុងសន្និធិរបស់យើងមាន1000ដែលទិញមុនហ្នឹងហើយនឹង500ទិញក្រោយអញ្ចឹងយើងមាន 1K និង500អញ្ចឹងនេះគឺតម្លៃ$5នេះគឺតម្លៃ$8អញ្ចឹងយើងគុណមកនេះយើងបាន5000K ហើយនឹងនេះគឺ4000K អញ្ចឹងវាបានសរុប9អ្នកនរគ្នាអាចសរុបតែម្ដងណាកាលពីវីដេអូមុនយើងបានសរុបការពិតយើងអាចដាក់សរុបឡើង9000K ទៅណាអញ្ចឹងយើងបូកមកតបូកសរុបមកគឺនៅក្នុងនេះគឺយើងមានតម្លៃសមតលសរុបគឺ 9K ណាតកតងទៅនឹងតម្លៃសន្និធិរបស់យើងហើយនៅក្នុងដំណាក់កាលទី3យើងចាប់ដើមលក់នៅពេលដែលយើងលក់យើងចាប់ដើមគិតពី cost goods sold របស់វាអញ្ចឹងការគិតដោយសារថាវិធីសាស្ត្រនេះគឺជាវិធីសាស្ត្រ LIFO last in first out ផលិតផលមកក្រោយចេញមុនមានន័យថាយើងគិតថ្លៃផលិតផលចុងក្រោយអញ្ចឹងផលិតផលចុងក្រោយគឺ$8ដែលគាត់ចូលមកក្រោយគេ import គឺ$8អញ្ចឹងយើងគិតយើងលក់1100អញ្ចឹងមានន័យថា1100នេះទី1គឺ500បានមកពីតម្លៃ$8ហ្នឹងហើយនៅសល់គឺ600ទៀតយើងគុណជាមួយនឹង$5វិញណាអញ្ចឹងមានន័យថាយើងគិតយើងប្រើ$8នេះអស់បានយើងប្រើដល់$5តាមក្រោយណាអូខេឥឡូវយើងអនុវត្តបង្ហាត់ទាំងអស់គ្នាអញ្ចឹងនៅក្នុងដំណាក់កាលនេះយើងមាន500ឯកតាជូនគុណជាមួយនឹង$8មកហើយនឹងបន្តមកទៀតគឺកន្លែងនេះគឺយើងទិញ600ទៀតសំទោសគឺយើងលក់600ទៀតគឺតម្លៃ$5ណាអូខេអញ្ចឹងយើងធ្វើការបូកសរុបមកគុណវាមកយើងបាន4K ណាហើយដល់ពេលនេះគុណទៅបាន 3K អញ្ចឹងសរុបយើងបាន70K
សំទោសគឺ 7k អញ្ចឹងមានន័យថា 9k ដក 7k ដោយសារយើងលក់ចេញខុសគូលសូ 7k ជាងយើងបានសល់ 2000k ណាយើងលក់អស់នៅសល់ 2k លុយរបស់យើងចាក់ស្ដែងសន្តិភាពរបស់យើងអញ្ចឹងមានន័យថា beginning យើងមើល beginning សន្មតយើងគេហៅថា b បូក p ស្មើនឹងខគូលសូបូកនឹង ending ណាអានេះគេហៅថារូបមន្តតាក់ទងទៅនឹង cost available for sale ណា cost of good for available for sale គឺតាក់ទងទៅនឹងថ្លៃដើមផលិតផលដែលអាចលក់បានទាំងអស់គឺស្មើនឹងមានន័យថាយើងអាចយក beginning បូក purchase ឬក៏ cost good sold បូក ending អញ្ចឹងដោយសារ beginning របស់យើង beginning យើង0យើងបូក purchase មកនេះ$0 cost good sold របស់យើងនេះយើងលក់អស់យើងលក់$7000ណា$7000បូកជាមួយ ending របស់យើងគឺនេះ$2សំទោស$2គឺ2000ព្រោះ 2k ណាអូខេអញ្ចឹងជាតិចអញ្ចឹងអ្នកគ្រូដាក់ឡើងនេះនេះបាន7000បូកជាមួយនឹង2000ណាអញ្ចឹងសរុប purchase របស់វាគឺស្មើនឹង9000អូខេអញ្ចឹងនៅក្នុងបម្រាប់លំហាត់នេះ cost good sold របស់វាសរុបគឺ 7k 7000ហើយ ending របស់វាដែលនៅសល់គឺមានសរុប$2000ណាឯ first in first out កាលពីវីដេអូមុនគឺ purchase របស់វាគឺមានតម្លៃដូចគ្នា$9000ប៉ុន្តែ cost good sold វាអត់ដូចគ្នាទេដោយសារ cost good sold របស់វាគុណយើងយក1000នេះប្រើឲ្យ100យកនេះណាចឹងយើងបានវាត្រូវគឺវាអស់$5800ណា$5800តាក់ទងទៅនឹង cost good sold របស់វាហើយចំណែក ending របស់វាគឺនៅសល់$3200ប៉ុន្តែនៅនេះគឺ ending នៅសល់$2000ទេណាអូខេអញ្ចឹងយើងសង្កេតឃើញថា cost good sold របស់ last in first out វាធំជាង 54 ព្រោះ 54 cost good sold របស់វា cost good sold របស់ 54 របស់យើងគឺមានតែតម្លៃ$5800ទេណាយើងអាចមើលវីដេអូភាគ1ទៅណាអញ្ចឹងហើយបានវាអាចធ្វើឲ្យខកតាក់ពុកតាក់ទងទៅនឹងផលចំណេញអញ្ចឹង LIFO វាធ្វើឲ្យប្រាក់ចំណេញនេះចំណេញតិចអញ្ចឹងការបង់ពន្ធវាកម្រិតទាបប៉ុន្តែបើ cost good sold បែប FIFO វាធ្វើចំណេញច្រើនជាងការបង់ពន្ធវាត្រឹមត្រូវហើយវាត្រូវបានលើកទៅក្នុងការសិក្សាតាក់ទងទៅនឹងការលើកទឹកចិត្តរបស់រដ្ឋាភិបាលក្នុងការឲ្យយើងអនុវត្តតាក់ទង FIFO ច្រើនណាព្រោះ FIFO វាច្បាស់លាស់ហើយវា logic ជាង LIFO ណាពួកអីធម្មតាផលិតផលដែលមកមុនវាគួរតែចេញទៅមុនហើយថ្លៃគួរតែអញ្ចឹងដែរណាព្រោះបើយើងធ្វើតាម LIFO អញ្ចឹងវាកម្រិតតាក់ទងទៅនឹងកម្រិតអតិផរណាអីផ្សេងៗវាប៉ះពាល់ពីជះឥទ្ធិពលទៅលើស្ថានភាពការគ្រប់គ្រងថ្លៃដើមដែរណានេះគឺជាចំណុចខុសគ្នាណាតាក់ទងទៅនឹង cost good sold ប៉ុន្តែសួរថាការកណនាមួយណាដែលត្រឹមត្រូវមួយណាក៏ត្រឹមត្រូវដែរអូខេទាំងអស់គ្នាឥឡូវយើងចូលទៅក្នុងលំហាត់ប្រភេទទី3តាក់ទងទៅនឹង WAC average cost ណាគឺការកំណត់ថ្លៃដើមតាមវិធីសាស្ត្រថ្លៃដើមមធ្យមណាអញ្ចឹងខ្ញុំសូមកែនេះដាក់ WAC ណា WAC average cost ណាអញ្ចឹងដូចពីមុន K គឺຂະຫນາດ1000ណាអូខេអញ្ចឹងយើងចូលមកតារាង I គឺ date QP គឺបរិមាណទិញQS គឺបរិមាណលក់ណាហើយ C គឺ cost សេចក្ដីគឺ total ហើយនឹងសំទៅអូខេអញ្ចឹង weight average cost រូបមន្តរបស់វា weight average cost គឺយើងស្មើទៅនឹងអីគេweight average cost គឺយើងស្មើទៅនឹងផលបូកណាផលបូកទៅនឹងតាក់ទងទៅនឹង Q ហើយនឹង C របស់វាតាមពេលនីមួយៗបូកជាមួយចែកជាមួយនឹងផលបូកនៃបរិមាណរបស់វាណាផលធៀបអូខេឥឡូវយើងទៅមើល purchase ទី1ណា purchase ទី1ដើម្បីកាន់តែយករូបមន្តហ្នឹងណា purchase ទី1នៅក្នុងដំណាក់កាលទី1គឺដោយសារតែតំណែងមានតែមួយប្រភេទអញ្ចឹងផលបើយើងយកមកមានន័យថា WAC ដំបូងរបស់វាគឺស្មើនឹង1000បរិមាណរបស់វាគុណនឹងថ្លៃដើមវាគឺ$5ណាអញ្ចឹងចែកជាមួយបរិមាណរបស់វាគឺ1000អញ្ចឹងសម្រួលគ្នាអស់អញ្ចឹង average cost របស់វាគឺស្មើនឹង$5ណាអញ្ចឹងយើងត្រូវកណនាអញ្ចឹងតាក់ទង average cost របស់វាអញ្ចឹងយើងបានកន្លែងនេះគឺ 1k ស្មើនឹង$5តាក់ទងទៅនឹង cost average របស់ cost របស់វាអញ្ចឹងយើងបាន 5k អញ្ចឹងសំទល់វាគឺយើងបាន 5k ដែរបន្តមកទៀតតាក់ទង WAC2 ណា WAC2 គឺយើងស្មើទីនៅក្នុងដំណាក់កាលទី2ហ្នឹងគឺមាន2ណាគឺមាន 1k មួយទី1គឺមានសន្និធិ 1k ហើយនៅសន្និធិ 1k គឺ1000ឯកតានិង500ឯកតាណាអញ្ចឹង1000នេះ 1000k នេះ
គឺយើងគុណជាមួយនឹង5ហើយបូកជាមួយនឹងអីគេអានេះផលបូកណាជាមួយនឹង500គុណជាមួយនឹង8តមកយើងចែកជាមួយនឹង1500អញ្ចឹងយើងបានaverage cost របស់វា WAC គឺស្មើនឹង$6ណាអូខេនេះ5000បូកជាមួយនឹង4000វាបាន9000ចែក1500គឺយើងដាក់បាន6ណាអូខេ$6អញ្ចឹងយើងយកវាមកគុណជាមួយ cost ដូចគ្នាគឺ$6ណាអញ្ចឹងនេះយើងបាន6000 60k មកហើយនេះយើងបាន 3k មកអញ្ចឹងសរុបគឺ 9k ណាអញ្ចឹងនៅក្នុងដំណាក់កាលទី2នេះគឺសមតុល្យវាគឺ 9k $1000អញ្ចឹងក្នុងដំណាក់កាលទី3គឺយើងលក់ចេញអញ្ចឹងតម្លៃដែលសារតែយើងគណនាមក cost average cost របស់វាយើងចូលអាតម្លៃនេះណាដោយសារវាមានវត្តមានសន្តិ1000ហើយនឹង500យើងត្រូវគុណសរុបមកយើងចែកអញ្ចឹង WAC3 ហ្នឹងគឺស្មើ WAC2 ណាគឺតើតង average cost កន្លែងនេះចុងក្រោយនេះអញ្ចឹងយើងបានដោយសារវាមានតំណែងប៉ុណ្ណឹងណាតំណែង 1k ទៅនៅ500ឯកតាក៏ត្រូវមានន័យថា1500ឯកតាហ្នឹងគឺនៅទាំងអស់អញ្ចឹងយើងយកមកយើងយកតម្លៃសរុបគឺតើតងទៅនឹងការលក់របស់យើងគឺ1000យើងដាក់1.1k មកឬក៏ 1100k មកអ្នកនរគ្នាម្នាក់1100គុណជាមួយនឹង$6តែម្ដងអញ្ចឹងយើងបាន 6.6k ណាអូខេចានេះយើងដាក់ក្បៀងកន្លែងនេះដាក់ 1.1k មកណាអូខេអញ្ចឹងយើងធ្វើការដកមកអញ្ចឹងយក9000ដក6000ទៅយើងសល់សរុបគឺ 2004k ណាគឺសល់$2400ណាតកតងទៅនឹងការកំណត់អញ្ចឹងតកតងទៅនឹង average cost កន្លែងនេះខ្ញុំអត់ធ្វើការគណនាម្ដងទៀតទេមូលហេតុដោយសារតែនៅក្នុងតំណែងនេះគឺយើងមាន 1k និង500ណាសរុបរបស់វាគឺយើងយក9នេះយើងយក 9k នេះមកចែកជាមួយនឹងបរិមាណនេះណាយើងយកអាហ្នឹងហ្មងណា W នេះឥឡូវខ្ញុំធ្វើអាការអនុវត្តតែម្ដងតកតង WA3 ឲ្យអ្នកនរគ្នាមើលអញ្ចឹង WA3 នេះគឺយើងយកនេះបរិមាណនេះគឺសរុបនេះយក 9k នឹងតែម្ដង$9k ចែកជាមួយនឹងបរិមាណរបស់វាគឺ1500ណាអញ្ចឹងវាស្មើនឹង$6ណាតកតងកន្លែងហ្នឹងណាអូខេឥឡូវយើងមករក beginning បូក purchase បូក cost of sold ហើយបូក ending ណាអញ្ចឹង ending របស់យើងគឺ2400 beginning គឺ0 purchase អត់មានមិនតាន់ពងរក cost of sold របស់យើងគឺនេះណា cost of sold របស់យើងគឺ$6600បូកជាមួយនឹង ending របស់យើង2400អញ្ចឹង purchase របស់យើងដូចគ្នាណា purchase របស់យើងគឺ9000ដដែលណាអូខេអញ្ចឹងសរុបមកណាcost of goods sold របស់វិធីសាស្ត្រ average cost គឺស្មើនឹង 6.6000 ហើយដល់ពេលនេះគឺប្រភេទវិធីសាស្ត្រ WAC ណាដល់ពេលវិធីសាស្ត្រ LIFO យើងគណនាមិញគឺ cost of goods sold របស់វាគឺស្មើជាមួយនឹងcost of goods sold ហ្នឹងគឺស្មើជាមួយនឹងយើងគណនាមិញគឺឃើញសរុបគឺម៉ាន$7000ណាគឺ$7000តកតងទៅនឹង LIFO ហើយតាមវិធីសាស្ត្រ FIFO គឺយើងបាន5800អូខេនេះគឺវិធីសាស្ត្រ FIFO អញ្ចឹងយើងគណនាមកឃើញវិធីសាស្ត្រឃើញខុសៗគ្នាណាហើយ ending របស់វាខុសគ្នាដែរចំពោះ weight average cost គឺយើងស្មើ 2400k ណា$2400ណាហើយតកតងទៅនឹងប្រភេទ LIFO គឺ ending របស់វាគឺ3000ណាដោយសារនេះគឺពីបាន4000បូកជាមួយនេះ3000 7000ណាអញ្ចឹងនេះសល់3000ប៉ុន្តែសំខាន់ purchase របស់វាតកតង purchase របស់វាគឺដូចគ្នាណា purchase របស់វាគ្រប់វិធីសាស្ត្រគឺដូចគ្នាហើយ beginning ក៏ដូចគ្នាដែរអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់បែងចែកអ្នកនរគ្នាដឹងថាក្នុងការគណនាតកតងទៅនឹងវិធីសាស្ត្រកំណត់ថ្លៃដើមគឺមានចម្លើយខុសៗគ្នាតកតងទៅនឹងប្រភេទ cost goods sold ណាវាប្រែប្រួលអញ្ចឹងនៅក្នុងចំណោម cost goods sold ទាំងអស់គឺប្រភេទ FIFO វាមានកម្រិតទាបជាងគេបំផុតណាហើយបន្ទាប់មកគឺ average cost ហើយនិង LIFO ចុងក្រោយគេបំផុតអញ្ចឹងហើយបានវិធីសាស្ត្រ FIFO ត្រូវបានគេលើកទឹកចិត្តណារដ្ឋាភិបាលគាត់ឲ្យយើងអនុវត្តព្រោះវាអាចសបញ្ជាក់ពីទស្សនវិជ្ជាជាក់ស្ដែងហើយនឹងវាមានលក្ខណៈសមហេតុផលជាងគេណាអាស្រ័យទៅលើផលិត
តតភាពក្នុងការរស់នៅអូខេចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយប្រសិនបើនាងខ្ញុំប្រើនៅកាយវិការក៏ដូចជាសម្ដីមិនសមរម្យកន្លែងណាក៏សូមខន្តីអភ័យទោសពីសំណាក់ប្រិយមិត្តក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យហើយនាងខ្ញុំនឹងរងចាំរាល់ការរីកគុណក្នុងនៃស្ថាបនាហើយកុំភ្លេចជួយចុច Subscribe Channel ESP Education និង Channel មួយទៀតរបស់នាងខ្ញុំគឺ ESP Education Training ដើម្បីទទួលបាននូវវីដេអូល្អៗតាក់ទងទៅនឹងជំនាញអ្នកនៃកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចណាជួយ like វីដេអូនេះផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀតរបស់ថ្មីៗបន្តទៀតបាយបាយ